ពេលអ្នកខ្លាំងហួសហេតុនាំឲ្យអ្នកគ្មានសុខក្នុងចិត្តភ្លើងចំបើងឆេះចំបើងភ្លើងកំហឹងឆេះចិត្តពេលអ្នកខឹងមួយនាទីអ្នកបានបាត់បង់សេចក្តីសុខផ្លូវចិត្ត60វិនាទីសេចក្តីទុកទាំងឡាយខ្លាចស្នាមញញឹមរបស់អ្នកច្រណែនស្អប់គឺជារោគដល់ការសាហាវបំផ្លាញសេចក្តីសុខក្នុងចិត្តអ្នកការអភិវឌ្ឍខ្លួនឯងឲ្យមានតម្លៃខ្ពស់ ប្រសើរជាងការស្វែងរកកំហុសរបស់អ្នកដទីចង់សុខត្រូវចេះអប់រំចិត្តអ្នកឲ្យបានល្អពេលអ្នកមិនបានធ្វើអ្វីដូចចិត្តអ្នកកុំតឹងតែងពេកឆាវឆាវពេកវាមិនបានមកវិញទេបានតែកាត់ទុកអប់រំចិត្តឲ្យបានល្អទោះមានឬក្រក៏នៅតែមានសេចក្តីសុខកុំបណ្តោយឲ្យរឿងអាក្រក់តិចតួចបំផ្លាញសេចក្តីសុខផ្លូវចិត្តរបស់អ្នកពេញមួយថ្ងៃ រៀនដោះលែងខ្លួនឯងពីស្រមោលអតីតកាលកំហឹងជាចិត្តពលក្នុងចិត្តរបស់អ្នកមើលចំណុចអាក្រក់របស់គេមានន័យថាអ្នកសម្បូរចិត្តអាក្រក់ច្រើនរឿងខ្លះស្ដាប់ចូលត្រចៀកម្ខាងចេញត្រចៀកម្ខាងក៏ម្យ៉ាងដែរខឹងស្អប់ច្រណែនកំណែងគឺជាមេរោគក្នុងចិត្ត